ចាសសូមជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel នេះខ្ញុំបានដំណរប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងនៅពេលនេះមានចំណងជើងថាមកទស្សនាទិដ្ឋភាពមង្គលការតារាចម្រៀងរុនសារ៉េតនិងភរិយាស្អាតសង្ហាអស់ទោចាលោកអ្នកពិតជាដឹងហើយថាថ្ងៃនេះគឺជាថ្ងៃជ័យមង្គលសិរីសុខស្ដីដ៏ល្អរបស់លោករុនសារ៉េតនិងភរិយាថ្មីរបស់លោកដែលលោកបានរៀបអាពាហ៍ពិពាហ៍នៅថ្ងៃនេះដូច្នេះសូមប្រជាមិត្តទាំងអស់គ្នាមកតាមដានទស្សនានៅទិដ្ឋភាពដ៏ស្អាតស្អាតក្នុងថ្ងៃមង្គលការរបស់លោករុនសារ៉េតជាមួយនឹង Channel ខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានតាំងតែលោកបានសូមប្រជាមិត្តចុច Like និង Subscribe ឲ្យ Channel ខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងនេះស្រួលក្នុងការទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងមិនគឺបងអស់ផងដែរពី Channel ខ្ញុំចា៎នៅព្រឹកថ្ងៃទី18ខែធ្នូនេះជាថ្ងៃវេលាល្អដែលតារាចម្រៀងប្រុសលោករុនសារ៉េតនិងភរិយាថ្មីរបស់លោកដឹកដៃគ្នាចូលរោងការតាមប្រពៃណីខ្មែរយ៉ាងមានសុភមង្គលក្នុងវ័យកណ្ដាលរបស់លោកគូស្វាមីភរិយាថ្មីបានតបតែងខ្លួនក្នុងសម្លៀកបំពាក់ផ្កាស្លាជាហើយផ្កាស្លាដែលជាឈុតប្រពៃណីខ្មែរមើលទៅស្រស់ស្អាតសង្ហាស័ក្តិសមគ្នាខ្លាំងណាស់ក្រោយការចូលរួមអបអរសាទរពីសំណាក់ចាស់ទុំនិងសាច់ញាតិទាំងសងខាងព្រមទាំងភ្ញៀវកិត្តិយសដែលបានចូលរួមយ៉ាងអធិកអធមក្នុងថ្ងៃពិធីមង្គលរបស់លោកនៅក្នុងនោះដែរគេក៏ឃើញមានតារាចម្រៀងក៏ដូចជាតារាកំប្លែងដែលជាអ្នកជិតស្និទ្ធនឹងលោករុនសារ៉េតក៏បាននាំគ្នាមកចូលរួមពិធីហែចំនួនដើម្បីអបអរដល់គូស្វាមីភរិយាថ្មីនាព្រឹកនេះដែរចា៎ចា៎ពិតជាស្អាតស្អាតស័ក្តិសមខ្លាំងណាស់ចា៎ដូច្នេះអត្ថបទពុតមានតាក់ទងទៅនឹងរឿងរ៉ាវរបស់លោករុនសារ៉េតគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel យើងខ្ញុំទាក់ទងទៅនឹងរឿងរ៉ាវផ្សេងផ្សេងនៅក្នុងសង្គមក៏ដូចជាអត្ថបទចំណេះដឹងផ្សេងផ្សេងទៀតពី Channel យើងខ្ញុំនោះសូមប្រិយមិត្តចុច Subscribe និង Like តែសម្រាប់អត្ថបទព័ត៌មានមួយនេះ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា